ក្រុមកាកដាបានចេញមុខបញ្ជាក់ច្បាស់ច្បាស់ក្រោយពេលដែលមានមិនតល់នៃការបែកបាក់ស្នេហាពេជ្រសុភាបងប្អូនជាទីគ្រប់រອບអានពែពន់ជាមួយនឹងរឿងរ៉ាវរបស់អ្នកនាងពេជ្រសុភានិងលោកឈឹមកាកដាតែក៏ប៉ុន្តែល្បីថាមានការបែកបាក់គ្នានោះនៅមិនចេះសម្រុកនឹងគ្នាហើយអ្នកនាងពេជ្រសុភាបានប្រកាសក្តីក្តាយនៅលើគេហទំព័រ Facebook ថ្មីទៀតផងដោយព្រមតែកជាអ្នករាប់អានគ្នាឬបងប្រុសក៏បានទោះបីជាមិនអាច បន្តដំណើរទៅជាមួយគ្នាទៅមុខទៀតបានយ៉ាងណាក៏ដោយការប្រកាសរបស់តារាជំនឿស្រីអ្នកមីម៉ាយលើបីឈ្មោះរូបនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរនិងឥឡូវនេះដើម្បីជាការបញ្ជាក់បន្ថែមហើយកាន់តែច្បាស់លោកឈឹមកាកដាលោកបានបញ្ជាក់ច្បាស់ច្បាស់ចំពោះរឿងនេះនិងមិនឲ្យមានការយល់ច្រឡំដោយលោកបានប្រាប់ថា ដូចក្នុងកម្មៃប្រិយមិត្តរបស់យើងរឿងចាំយឺសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយអ្វីដែលប្រិយមិត្តបានដឹងហើយថាតារាចម្រៀងអ្នកនាងពេជ្រសុភាកាលពីពេលថ្មីថ្មីក៏ឡងតានីធ្វើឲ្យមហាជននិងអ្នកគាំទ្រទូនឹងការចាប់អារម្មណ៍សាជាថ្មីគណៈដែលសុសសក៏ស្រាប់តែនាងបានបញ្ចេញនៅក្នុងសារហាក់3ដូចជាក៏ប៉ុន្តែ ជួបនៅវិបត្តិស្នេហាផ្លូវច្បាប់នឹងធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួនសង្ស័យថានាងប្រេះឆាគូស្នេហ៍ជាមួយនឹងគូដណ្ដឹងគឺលោកឈឹមកាកដាជាការកាត់សមគលនៅលើបណ្ដាញសង្គម Facebook របស់តារាចម្រៀងអ្នកនាងពេជ្រសុភារបានបង្ខុសខ្លឹមសារថាបើសិនជាអាចទៅមុខជាមួយគ្នាទេគឺបដូរឈ្មោះជាមួយមិត្តភ័ក្តិវិញទោះបីជាយើងបែកបាក់គ្នាតែយើងនឹងអាចរាប់អានគ្នា យើងទាំងពីរប្រហែលជាមិនមែនជាគូនឹងគ្នាទេនឹងត្រមមិត្តភក្តិល្អនឹងប្រុសល្អកុំចងកបាច់គុំចងគ្នាទាំងដែលយើងនឹងខមៀនពេលឲ្យគ្នាចងចាំយ៉ាងណាក៏ដោយក្រោយពេលដែលមានការសងសៃនឹងការចាយរំលែកដំណឹងរបស់ផ្ះខាងលើនេះតារាសំដែងលោកឈឹមកាកដានិងអ្នកនាងពេជ្រសភាមុននេះបន្តិចបានចេញមុខបញ្ជាក់ការប្តេជ្ញានិងត្រូវការអ្នកគ្រប់គ្រងជុំវិញរឿងរ៉ាវនេះ ដោយផ្អែកទៅតាមវីដេអូឃ្លីបដែលត្រូវបានតារាសម្ដែងលោកឈឹមកាកាដាបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមថ្ងៃទី25ខែកកាដា2023នេះគេបានអង្កេកឃើញអ្នកទាំងពីរបានបង្ហាញភាពផ្អែមល្ហែមជាមួយនឹងគ្នាជាមួយនឹងការប្រដិតមេដាយនៅលើកក្រដាសស្នេហ៍មួយប៉ុន្តែយ៉ាងណាក៏ដោយតាមរយៈការប្រដិតមេដាយនេះពុំមែនមេដាយលែងលះនេះទេ ផលគឺជាដំណឹងល្អរបស់ពួកគេទាំងពីរនៅក្នុងវីដេអូនោះតារាសំដែងលោកជឹមកាក្កដាបានចោទជួរសំណួរទៅកាន់ពេជ្រសុភាថាតើជាការបដិបត្តិមេដាយលែងលះគ្នាមែនទេភ្លាមភ្លាមនោះពេជ្រសុភាក៏បានឆ្លើយតបថាមកត្រូវលែងលះគ្នាតារាចម្រៀងពេជ្រសុភានាងក៏បានបញ្ជាក់ទៀតថាស្នាមមេដាយនេះគឺជាការចុចអេតាស៊ីវិលដោយមានការដឹងលឺរបស់មេធាវីត្រឹមត្រូវ យ៉ាងណាក៏ដោយអ្នកនាងពេជ្រសភាក៏បានបន្លោយពីក្ឡៃមួយថាដាក់ឆ្នាំនឹងយើងនឹងបដូរពីឈ្មោះគូដណ្ដឹងមកជាប្តីប្រពន្ធវិញក្នុងคณะដែលលោកជុំកាកាណាក៏បាននិយាយតែថាឈប់ញ៉ែខ្ញុំចាប់ពីថ្ងៃនេះតទៅតាមរយៈការលើកឡើងនេះគឺមានន័យថាអ្នកទាំងពីរនឹងមានដំណែងល្អចូលរោងការនៅបំណាច់ឆ្នាំក្រោយគឺ2023តែម្ដង ពព points ជាម on ួយនឹងបញ្ហាខាងលើនេះគឺត្រូវបានបញ្ជាក់ហើយហើយនៅក្នុងការបដិទ្ធមេដាយនេះផងដែរគឺជាការបញ្ជាក់ថ្មីបន្ថែមទៀតថាពួកគេកំពុងតែចិត្តមានដំណឹងល្អដោយចំណុះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទៅទស្សនានៅពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like